នេះ បើ នេះ នេះបើ នេះ ហេក ណៃ បាទនេះឆ្វែលយកតាមដល់ជីរុនកកាត់មកជីជាមួយពពកហត់ដេញចាប់យកតាមមកមានការដល់ចេញតែថថមកនេះមានការ reset តាមម្ដាយតាមដល់ជាមួយនឹងការបោកកវីកវេកវត្តវាយយកតាមដល់តែ2វាយទល់ស្មើ3ដេញវាយ4 hero បាត់បង់ជីវិតបាត់ហើយជាមួយ trap ផកេចុងលើលើរក្សាអាចចេញជាឡណា reset ដល់ flicker បោកវាយយកតាមដល់ដាច់ខ្សោជីរុនដែរមួយយ៉ាងណាជាមួយនឹងការបោកវាយពីសូធាដាច់ជាមួយជីរុនបោកវាយជាមួយសូធាយកតាមដល់ flicker ដល់ខាងក្រោយវិញដូចគ្នាផងដែរតែអាមទៅវិញមានការដេញវាយតទៀតជាមួយសុកហេងតែយ៉ាងណាមិញជាមួយនឹងបាទខេមរិនម្នាក់ឯងអត់ហើយបាទវាយទៅវាយមកគេកលុកតិចកលុក ឈីងលើទាញឡតទៅវិញមកដូចគ្នាផងដែរឡតទី1នេះអាចខ្លាចជាឡតទី1ដែលមាន level 2 កាតានកំបោ flicker ពីរក្សាចាប់ជាប់2រោបោកវាយយកតែម្ដងតែជីរុនមានការដេញចាប់ជាមួយសធាបាត់បង់2រោបាត់ហើយមេអាខេបាក់នេះដកថយយកតែម្ដងជាមួយខេមរិនជាអ្នកតប double kill ពីសូម៉ារ៉ាមួយនឹងសុកហេងបាទហេងសេនផ្លូវថប់ឡើងមានការយកបាញ់ ultimate មួយពីគីមីជាប់ជាមួយរិទ្ធីហូបជាមួយសុកអានមានការវាយទៅវាយមកតែសុកហេងបុកវាយយកតែម្ដងដាច់បងជីវិតបាត់ហើយជាមួយសុកហេងខេមរិនជាអ្នកតបដែរមួយណាភ្លាមភ្លាមចានរ៉ាច្រើនមែនទែន Super Minion ក៏នៅដូចគ្នារក្សាដូចរក្សាទៅក៏បានយ៉ាងសម្រាប់បាឡាក៏ដូចជាជ័យជំនះនៅក្នុងការប្រកួតវគ្គទី3គឺបាន